បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញអញ្ចឹងបងប្អូនគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បើសិនជាបងប្អូនគ្នាចង់សិក្សាពាក់ព័ន្ធនឹងការដាក់ Channel បែបនេះណាគេហៅថា Feature Channel អញ្ចឹងបងប្អូនគ្នាអាចចូលទៅកាន់មេរៀនទី10បានបងប្អូនគ្នាចូលទៅកាន់ playlist របស់ Channel សមាគមកម្ពុជាបន្តមកទៀតសូមចូលទៅកាន់ playlist Computer ហើយបងប្អូនគ្នា scroll ចុះក្រោមបន្តិចបងប្អូនគ្នានឹងឃើញមេរៀន update ថ្មីជាមេរៀនទី10អញ្ចឹងគេហៅថាយក channel ធំទាញ channel តូចឬក៏ channel តូចទាញ channel ធំក៏បានដែរអត់បញ្ហាអញ្ចឹងកន្លែងហ្នឹងគេហៅថា feature channel បាទអរគុណច្រើនអញ្ចឹងមេរៀននេះខ្ញុំសូមបង្ហាញ clip ខ្លីមួយទេសម្រាប់បងប្អូនគ្នាដែលឃើញ mistake បែបនេះ want to hear monetization opportunity and personalized tip that could help you earn more dollar បាទថាគេអាចជួយយើងឲ្យបានរកលុយបានច្រើនណាបាទច្រើនអញ្ចឹងគេឲ្យ turn on create the update announcement វាថាគេឲ្យយើង turn on ហ្នឹងអំពីការផ្សព្វផ្សាយរបស់ផលិតផលថ្មីៗរបស់ YouTube and choose your preferred language you receive our email អញ្ចឹងគេឲ្យយើងជ្រើសរើសភាសាតើយើងចង់បានភាសាអីបាទអញ្ចឹងអត់មានប៉ះពាល់ដល់ channel បងប្អូនអរគ្នាទេណាគ្រាន់តែគេឲ្យយើងបើក notification ដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹង YouTube តែឥឡូវនេះមានការ update ជាមួយនឹង YouTube on mobile ទៀតអញ្ចឹងបងប្អូនអាចសិក្សាកន្លែងនេះបានអញ្ចឹងមេរៀនក្រោយខ្ញុំបង្ហាញប៉ុន្តែឥឡូវនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង mistake នេះសិនអញ្ចឹងយើងគ្រាន់តែចុច update your setting បាទអញ្ចឹងបងប្អូនគ្រាន់តែចុច update your setting នេះមកបងប្អូននឹងឃើញមួយផ្ទាំងទៀតចេញមកបាទនេះកន្លែងគេហៅថា choose when how to be notified អូខេអញ្ចឹង manage your mobile or desktopចឹង desktop notification get notification in this browser បើសិនជាបងប្អូនគ្នាប្រើ browser មួយណាអញ្ចឹងយើងគ្រាន់តែបើក notification នេះទៅអូខេបាទហើយយើង allow បាទអញ្ចឹងមានថារាល់បញ្ហារាល់ព័ត៌មានថ្មីៗរបស់ YouTube គេនឹងបញ្ជូនមកកាន់ browser មួយនឹងតែម្ដងឥឡូវនេះគឺខ្ញុំប្រើជាមួយនឹង Mozilla អញ្ចឹងបងប្អូននឹងឃើញពាក់ព័ន្ធនឹងការ update ថ្មីវានឹងរុញចូល Mozilla កន្លែង notification នេះវានឹងធ្វើការ update ឲ្យយើងបាទងាយស្រួលជាងមុនតមកទៀតបងប្អូនគ្រាន់ scroll ចុះក្រោមបន្តិចណានេះ notification ណាបើសិនជាបងប្អូនអត់ចង់ឲ្យអ្នកដែលយើង subscribe អត់ចង់ទទួលបាន notification ដកវាចោលទៅអញ្ចឹងរាល់វីដេអូថ្មីៗដែល audience យើងផុសឬក៏ដៃគូយើងផុសយើងអត់ទទួលបានទេតោះនេះកន្លែងហ្នឹងអ្នកខ្លះអត់មានកន្លែងហ្នឹងអញ្ចឹងយើងត្រូវបើកដើម្បីឲ្យនៅពេលដែលយើងចុច notification រាល់វីដេអូទាំងអស់នឹងទទួលមកកាន់យើងតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនអត់បើកកន្លែងនេះទៀតទេអញ្ចឹងទោះបីជាបងប្អូនចុច notification ក៏ដោយក៏វាអត់បញ្ជូនមកដែរណាអញ្ចឹងយើងសូមចុច notification ទោះបីជាយើងមិនមើល YouTube ក៏ដោយក៏យើងទទួលបានដែរព័ត៌មានណាបាទបន្តទៀតកន្លែងនេះដែលគេហៅថា permission email អញ្ចឹង activity update request បាទនេះ email របស់ខ្ញុំណាបងប្អូននេះបាទអ្នកខ្លះភ័យរឿងគេ hack email សំខាន់ email ឲ្យតែដាក់ two step ដាក់ព័ត៌មានត្រឹមត្រូវដាក់ password បើកអីទាំងអស់ទៅគឺ security ខ្លាំងទៅគឺអូខេហើយបាទអញ្ចឹង email គេលើទូទាំងប្រទេសគេ hack យកទាំងអស់បាត់ហើយបាទអ្នក hack ចាំតែ hack ទេណាតែសំខាន់កុំឲ្យគេស្គាល់ password ឬក៏កុំឲ្យគេខ្ចីប្រព័ន្ធទូរស័ព្ទយើងទៅប្រើប្រាស់អូខេពីច្រើនអ្នកដែលចូលចិត្តយកទៅជួសជុលប្រយ័ត្នប្រយែងតិចបើមាន account សូមពេលជួសជុលសូមតែខូចណាអូខេអត់អីទេណាសំខាន់កុំឲ្យគេស្គាល់ password បាទ your preference នេះគឺ general product update អញ្ចឹង announcement មកយើងបើកមកតមកទៀត creator update and announcement នេះ product notification blah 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 អញ្ចឹងយើងបើកមកមិនឆ្ងល់ច្រើនទេគ្រាន់តែបើកតាមវាមកអញ្ចឹងរាល់បញ្ហារាល់ចម្ងល់ផ្សេងដែល YouTube update យើងទទួលបានទាំងអស់តមកទៀតគេឲ្យជ្រើស language តើយើងចង់បាន language អីគេ language ខ្មែរឬក៏ហ្វីលីពីនឬក៏ឥណ្ឌាឬក៏ជប៉ុនឬក៏ចិននេះខ្មែរបើសិនចង់បានខ្មែរជ្រើសរើសភាសាខ្មែរមកអញ្ចឹងគេនឹងបញ្ជូនជាភាសាខ្មែរឲ្យយើងអូខេប៉ុន្តែពីទូទៅខ្ញុំសូមជ្រើសរើសជាភាសាអង់គ្លេសបាទអញ្ចឹង EF បាទ English ណាបាទ English US ណាបងប្អូនគ្នា UK ឬក៏ US បាទស្រេចតែបងប្អូនគ្នាបើសិន US ក៏យូរទៅបាទហើយបើសិនជាបងប្អូនចង់បានបារាំងក៏បារាំងទៅពីហ្វីលីពីនហើយបើសិនជាចេះអង់គ្លេសនេះយកឥណ្ឌាណាអានេះគឺប្រហែលជាយើងយក English US ណា English USA បាទអរគុណមានតែប៉ុណ្្នឹងទេសម្រាប់ setting នេះហើយអត់មានកន្លែង save ទេណាតែបើកប៉ុណ្្នឹងហើយវា automatic save ឲ្យយើងហើយបាទអរគុណឥឡូវយើងបិទវិញហើយយើងទៅមើលវិញណាបើសិនជាយើងចុច update your setting អញ្ចឹងយើងគ្រាន់តែចុចទៅវានឹងបង្ហាញកន្លែងហ្នឹងតែម្ដងបាទអញ្ចឹងវាបើកអស់ហើយយើងមិនបាច់ទៅ save ទេណាអូខេ
បាទអញ្ចឹងរួចរាល់ហើយពាក់ព័ន្ធនឹងចំណុចនេះឲ្យបងប្អូនគ្នាទទួលបាន mistake ណាដោយសារព្រឹកមិញមានសិស្សគាត់សួរប៉ុន្តែខ្ញុំអត់ទាន់បានទទួលអញ្ចឹងខ្ញុំពិបាកថាចុចកន្លែងណាអញ្ចឹងឥឡូវនេះខ្ញុំបាន update ហើយអញ្ចឹងយើងគ្រាន់តែចុច dismiss ទៅគឺលែងចេញ mistake នឹងហើយបាទអរគុណវាអត់មានប៉ះពាល់ដល់ channel យើងទេគ្រាន់តែជួយឲ្យយើងកាន់ដឹងឲ្យលឿនឲ្យពាក់ព័ន្ធព័ត៌មាន YouTube ដូចជាមានការបញ្ញាអារម្មណ៍បងប្អូនពាក់ព័ន្ធនឹងការ 30000 subscribe 5000 មកឬក៏ 10000 subscribe ឬជាការបញ្ញាអារម្មណ៍បើសិនជាមានព័ត៌មានថ្មីៗពាក់ព័ន្ធ YouTube គេនឹងផ្ញើមកកាន់យើងហើយបាទអរគុណច្រើនបាយបាយ2021នេះមិនមានការ update ទេណាកុំភ័យព្រួយអីតាមគេផុសបាទអរគុណ